នេះបងប្អូនជោគពន្រួលកំពុងនាំកូនវាឡើងដើមឈើហើយឡើងទៅលើម្ដងបន្តិចម្ដងបន្តិចដើម្បីគេចខ្លួនកុំឲ្យគេរកឃើញកូនវាចាប់អកបន្ទុយម៉ែវាឡើងជាប់តែម្ដងចំណែកម៉ែវាវិញខំប្រឹងយោងកូនឡើងលើយ៉ាងធ្ងន់លំបាកដើម្បីកុំឲ្យគេរកឃើញនិងចាប់បាននៅខាងក្រោមគិតទៅសត្វនេះเป็นចាស់ដើមឈើម្នាក់ឯងមិនដឹងសត្វអីទេភ្លេចឈ្មោះបាត់ហើយនោះនឹងចង់ច្មោះនេះឯងនឹកមិនឃើញសោះខំចោះក្បាលឡើងញើមាត់ឡើងស្រួចញើមាត់វាចោះឈើចង់ខ្លាំងជាងដេកដាប់ទៀតជាខ្លាំងមែនទេអស្ចារ្យណាស់អស្ចារ្យណាស់បើគេឡើងក្រហមជាក្វិតជាក្វិតចំពោះវាអត់មានសឹកឬក៏បាក់អីមិនតែចោះឈើបានយ៉ាងងាយស្រួលបើបងប្អូនស្គាល់សត្វនេះជួយ comment ប្រាប់ខ្ញុំម្នាក់មួយផងព្រោះអីខ្ញុំភ្លេចឈ្មោះវាឲ្យឈឹងពិតជាស៊ូហើយព្យាយាមមែនទេ ជុំពួកអីចុះឡើងខ្មៅងឹតកំពុងតែដេញសង្កេតគ្នាលើក្រោមលើក្រោមដឹងអាមួយណាមេដឹងអាមួយណាឈ្មោលទេមើលទៅមិចរមូលរមិចរមូលនៅកន្លែងស្លាចាំងថ្ងៃចេះមកឡើងរលងស្រិលតែម្ដងដេញពាក់គ្នាគ្មានឲ្យចូលដប់បានទេថ្ងៃបានឃើញទេទិដ្ឋភាពបែបនេះយូរយូរចូលម្ដងខ្មៅខ្មៅចេះពោះវិក្បីដឹងបើបងប្អូនស្គាល់ពោះនេះជួយ comment ប្រាប់ខ្ញុំម្នាក់មួយផងបាទគេកំពុងតែមានក្តីសុខងើបដេកងើបដេកអស់ទើសហ្មងកណ្ដុរឬក៏អើយបងប្អូនរូបរាងឡើងគួរឲ្យស្រឡាញ់ធ្វើរោមគេខ្មៅប្រផេះប្រផេះកំពុងតែកកាយដៃធ្វើរន់គេចខ្លួនហើយខំកកាយដៃនឹងច្រមុះញាប់ស្អេកដៃសែមសែមចេះស្នាមតែស្រួលកកាយហើយមើលទៅតស៊ូបន្តិចទៀតជិតបានសម្រេចហើយនេះកកាយបានជ្រុលតិចតិចហើយតើកកាយបានលឿនក្រិនបើរបស់គេខំប្រឹងមុជចូលខ្លួននឹងញើធ្វើរន់បានចូលតោម្ដងតិចម្ដងតិចហើយតែព្យាយាមតស៊ូទោះដីរឹងយ៉ាងណាក៏កកាយបានសម្រេចដែរនៅពេលនេះកកាយរន់ចូលតោជិតបានលិចខ្លួនហើយបុកចូលតោដីលើរង្គើអស់ច្រើនណាស់បងប្អូនអើយសិតតែមើលមួយ1គីឡូជាងមួយ1គីឡូជាងមិនឈ្មោលក៏មានមិនមេក៏មានឡើងខ្មៅរោលធំប៉ិនប៉ិនគ្នាល្អណាស់ប៉ុណ្ណេះល្មមចាប់លក់អណូបងប្អូនលក់មួយក្រុមនេះបានលុយស្នំហើយមើលទៅការខិតខំប្រឹងចិញ្ចឹមពិតជាមិនខកបំណងឡើយព្រោះតែយើងតស៊ូព្យាយាមជុំសត្វឲ្យចោះដើររៀងលយដល់ហើយរៀងចង្កេះឡើងទន់ល្មើយដូចជាពពែកើតអើយបានសាច់វាខាងក្រោយហើមហើមចឹងទុយគេមួយមួយកពកពកចំណែកនេះវិញលៀងធ្លាក់មួយមេត្រីឡើងតាមទឹកធំធំសត្វត្រីដែងមួយចង់1គីឡូដើកំពុងតែស្បាយលេងទឹកគេហែលចុះហែលឡើងពីស្រះអាមួយនោះដែលហែលចុះស្រះធំដល់ហើយដឹងចាប់ជិបអត់ទេមើលទៅជុំសត្វនេះដើរចូលទឹកដីក្ពើគ្មានខ្លាចអីមែនតែដើរចុះទឹកយ៉ាងរំភើយពិតជាក្លាហានមែនទេចំណែកក្រពើវិញលំចេះតែលើគោកក៏មានក្នុងទឹកក៏មានអត់ហ៊ានធ្វើអីសត្វនេះមួយមួយដេកមើលសត្វនេះចុះទឹកធ្វើភ្នែកភ្លឹះភ្លឺមួយមួយសង្ស័យឆ្អែតចំណៃឲ្យដើបានឲ្យសត្វនេះឆ្លងកាត់ស្រួលលេះក្រពើនៅក្នុងទឹកបាល់រំដំមួយមួយនៅស្ងៀមឈឹងសង្ស័យចាញ់ច្រាប់សត្វនេះហើយមើលទៅសត្វនេះក៏កំពុងហែលទៅមុខម្ដងតែម្ដងតែហើយហែលទៅឲ្យលឿនលឿនជាងក្រពើអារម្មណ៍ល្អថ្ងៃនេះដែលឃើញក្រពើណាឲ្យចំណៃហែលឆ្លងកាត់ទឹកកន្លែងវាដល់ស្រួលស្រួលចេះទេសត្វនេះបានដៃហែលទៅបុកក្បាលក្រពើលេងដើមមួយទឹកបំបាំងខ្លួនទៅហើយពិតជាខ្លាំងហើយអស្ចារ្យមែនទែនគេដាក់អីគេនឹងលើកឡើងលើតិចតិចមកចាំមើលមានអីចាប់ច្រើនអត់លើកឡើងថើថើដល់ហើយអស់1 2 3សិតតែបង្កងចូលធំធំឡើងកាពេលើកម្ដងនេះបាន1គីឡូជាងដើមួយមួយឬទឹកឡើងចាយតាមពេលគេដាក់យកបង្កងសោះកូនស្វានេះកើតអើយមកដេកកដាលវាលដឹងដេកយសពដល់ណាដល់ណៃទេគ្នាគ្នាបាត់តាអស់ហើយនៅតែម្នាក់ឯងនឹងដល់ចិត្តដល់ហើយនៅតែតែដឹងខ្លួនទៀតសង្ស័យដេកភ្លេចគេរត់ចោលអស់ហើយដើមើលទៅម៉ែដល់ពេលដឹងខ្លួនរត់លឿនដល់កហើយកំពុងតែឈប់ភ័យភ្លេងធ្លាក់មួយមេធំត្រីឡើងពេញណាណៃសិតតែត្រេះក្រាញ់ឡើងស្រស់ស្រស់ព្រឺកំពុងតែចែកជើងគ្នាវាទៅរត់ទឹកថ្មីមួយវាកម្លាំងដល់ហើយវាតាមគ្នាឡើងជិបល្អើបើដើរមកជួបកំពុងឡើងបែបនេះមិនដឹងស្បាយចាប់ប៉ុណ្ណាទេមើលទៅសង្ស័យត្រេបទក់ត្រែងដែងឡើងទៅមុនអស់ហើយនៅតែតែក្រាញ់ចេញក្រោយគេឃើញគេធ្វើនំចេះនឹកដល់កាលនៅក្មេងៗអង្គមកកំប៉ុងលុយ500យកទៅឲ្យគេធ្វើនំឲ្យធ្វើនំបានចង់មួយក្រុងក៏មួយកំប៉ុងនំគេធ្វើឡើងឆ្ងាញ់ស្រួយខ្ញោបានតែបាត់សាបសូន្យទៅណាអស់ហើយមិនដែលឃើញទើបតែឃើញឥឡូវមានអ្នកដែលធ្វើនំចេះដែរលយម្យ៉ាងដែលម៉ាស៊ីនផលិតនំនេះកាលនឹងគេហៅឈ្មោះនំនេះថានំពោតចោះអ្នកស្រុកអ្នកភូមិបងប្អូនគេហៅឈ្មោះនំនេះថានំអ្វីដែរ